សួស្តីបងប្អូនគ្នាយ៉ាងហ្នឹងខ្ញុំសូមមកចេញរំលឹកជាគុណចាស់បងប្អូនណាហាជាគុណចាស់ហ្នឹងមានន័យថាម៉េចបងប្អូនតែប៉ិតរឿងហ្នឹងវាត្រូវចែកបងប្អូនកន្លងមកសកម្មភាពខ្ញុំថតផុសឲ្យបងប្អូនទស្សនាមើលម្ដងហ្នឹងគឺខ្ញុំធ្លាប់តែថតឲ្យបងប្អូនឡើងសេរីម៉ូតូលក់អាវបិទម៉ូតូបិទអីចឹងណាបងប្អូនអញ្ចឹងទៅការបិទ UV គឺខ្ញុំអត់សូវបដោតចឹងណាបងប្អូនអញ្ចឹងតែប៉ិតហាងខ្ញុំក៏មានទទួលបិទ UV ដែរបងប្អូនប៉ុន្តែភាសា UV ខ្ញុំអត់សូវជាបដោតបង្ហោះឲ្យបងប្អូនទស្សនាចឹងណាព្រោះអីអឺពីច្រើនចង់និយាយថាពីច្រើនគឺខ្ញុំផុសថាលក់អីវ៉ាន់លក់អាវឡើងសេរីអញ្ចឹងទៅហ្នឹងហើយអញ្ចឹងយ៉ាងហ្នឹងកុំឲ្យយើងវាអឺផ្លិចជាគុណចាស់អញ្ចឹងណាអញ្ចឹងហាងខ្ញុំខ្ញុំបញ្ជាក់ហាងខ្ញុំក៏មានទទួលបិទ UV បិទឡានតភ្លើងធ្វើផ្លែជាហើយនិយាយទៅគ្រប់មុខបងប្អូនណាគឺមានធ្វើទាំងអស់អញ្ចឹងណាបងប្អូនហើយអឺហើយនេះគឺភ្ញៀវគាត់ស្គាល់យើងតាម TikTok ក៏គាត់យកម៉ូតូអីច្រឡំយកម៉ូតូបងប្អូនអឺយើងធ្លាប់តែនិយាយសកម្មភាពឡើងសេរីពេលអញ្ចឹងទៅយើងខាននិយាយអឺបិទ UV ពេលអញ្ចឹងទៅរឿងអើអើអញ្ចឹងណាអញ្ចឹងហាងខ្ញុំក៏មានបិទ UV បិទអីដែរបងប្អូនឃើញទេនេះគឺជាសកម្មភាពខ្ញុំបិទគឺមុខខ្ញុំផ្ទាល់ផ្ទាល់ហ្មងបងប្អូនអញ្ចឹងទឹកដៃប៉ុណ្ណឹងមិនដែរបងប្អូនជួយអបទុកផងហ្នឹងហើយអញ្ចឹងជាចុងក្រោយបើសិនជាបងប្អូនមានតម្រូវការចង់បិទ UV បិទអីអាចតាក់ទងមកហាងគួយសកើបានហាងខ្ញុំក៏មានទទួលបិទ UV ដែរចំពោះទីតាំងនៅក្រោយខាងជួយបងប្អូនចង់ដល់ព័ត៌មានអត់តាក់ទងមកតាម Telegram លេខទូរស័ព្ទនៅលើ profile TikTok អរគុណច្រើន។